កីឡាករដាជីខាម៉ាដាត្រៀមចាកចេញទៅចូលរួមជាមួយនឹងក្លឹបបាល់ទាត់នៅក្នុងក្របខ័ណ្ឌព្រីមៀរលីកតារាឆ្នើមរបស់ក្រុមបាល់ទាត់ជម្រើសជាតិជប៉ុននោះគឺដាជីខាម៉ាដាកំពុងត្រៀមចាកចេញពីក្លឹបបាល់ទាត់ឡាស៊ីអូហើយនៅពេលឆាប់ឆាប់ខាងមុខបើទោះបីជាក្លឹបបាល់ទាត់នៅក្នុងប្រទេសអ៊ីតាលីចង់រក្សាទុកគេក៏ដោយបើជឿទៅតាមរបាយការណ៍ដែលបានចុះផ្សាយដោយអ្នកកាសែតល្បីឈ្មោះលោក Fabrizio Romano បានឲ្យដឹងថាដាជីខាម៉ាដានឹងក្លាយជាកីឡាករដែលគ្មានតម្លៃខ្លួននៅខែក្រោយហើយគេនឹងចាកចេញទៅរួមជាមួយនឹងក្លឹបបាត់ទាត់ Crystal Palace ទន្ទឹមនឹងនេះផងដែរការចាក់ចេញទៅកាន់ទឹកដីក្របខ័ណ្ឌព្រីមលីកដែលជាលីកមានការប្រកួតប្រជែងកម្រិតខ្ពស់បំផុតនោះនឹងធ្វើឲ្យគេអាចជួបជុំជាមួយអតីតគ្រូបង្វឹករបស់ខ្លួននោះគឺលោក Oliver Glasner អ្នកក្រុមការដឹកនាំរបស់គ្រូបង្វឹករូបនេះដែលជាខាម៉ាដាធ្លាប់ទទួលបានភាពជោគជ័យយ៉ាងខ្លាំងក្នុងអាជីពបាល់ទាត់របស់ខ្លួននៅពេលដែលគេជាកីឡាកររបស់ក្លឹបបាត់ទាត់ Eintracht Frankfurt ព័ត៌មានលម្អិតនៃការចុះកុងត្រារបស់ដែលជាខាម៉ាដាជាមួយនឹងក្រុមបាត់ទាត់ Crystal Palace មិនទាន់ត្រូវបានលាតត្រដាងនៅឡើយទេគួរឲ្យដឹងប្រែថាដាជីខាម៉ាដាបានចូលរួមជាមួយនឹងក្លឹបបាត់ទាត់ឡាស៊ីអូកាលពីរដូវក្តៅឆ្នាំមុនដោយផ្ទេចចេញពីក្លឹបបាត់ទាត់ Eintracht Frankfurt ក្លឹបបាត់ទាត់ឡាស៊ីអូចូលបន្តកងត្រាថ្មីទៅដល់កីឡាកររូបនេះនៅចុងបញ្ចប់រដូវកាលក៏ប៉ុន្តែដាជីខាម៉ាដាបានបដិសេធក្លឹបបាត់ទាត់ West Ham United ត្រៀមវិនិយោគប្រាក់30លានអឺរ៉ូដើម្បីចុះទៅលេខាទៅលើកីឡាករខ្សែប្រយុទ្ធមួយរូបពីលីគកំពូលនៃប្រទេសប្រេស៊ីលបន្ទាប់ពីការតែងតាំងគ្រូបង្វឹកលោក Julian Lopetegui ជាគ្រូបង្វឹកមកនៅពេលនេះ West Ham United កំពុងបញ្ចេញសកម្មភាពក្នុងការព្យាយាមស្វែងរកបេក្ខភាពកីឡាករចំនួនថ្មីដើម្បីពង្រឹងក្រុមរបស់ពួកគេនៅមុនរដូវកាលថ្មីបានចាប់ផ្ដើមហើយថ្មីថ្មីនេះពួកគេបានដាក់ការចាប់អារម្មណ៍ទៅលើកីឡាករដែលលេងនៅលីគកំពូលរបស់ប្រទេសប្រេស៊ីលបើជឿទៅតាមរបាយការណ៍ដែលបានអះអាងដោយអ្នកកាសែតល្បីឈ្មោះលោក Fabrizio Romano បានឲ្យដឹងថាក្លឹបបាត់ទាត់ញញុធំ West Ham United កំពុងចរចាជាមួយនឹងក្លឹបបាត់ទាត់ Palmeiras ទាក់ទងទៅនឹងការផ្ទេរយកកីឡាករខ្សែប្រយុទ្ធស្លាប់វ័យ18ឆ្នាំមួយរូបដែលមានឈ្មោះថា Luis Guillem ក្លឹបបាត់ទាត់ West Ham United បានផ្ដល់ជូនក្លឹប Brazil Palmeiras ជាមួយនឹងសំណើទៅប្រាក់30លានអឺរ៉ូបូកទៅនឹងប្រាក់រង្វាន់មួយចំនួនធំបន្ថែមទៀតផងដែរក្លឹបបាត់ទាត់ West Ham United បានមើលឃើញអំពីសក្តានុពលដ៏អស្ចារ្យនៅក្នុងទេពកោសលរបស់ Luis Guillem ដែលអាចក្លាយជាទ្រព្យសម្បត្តិដ៏មានតម្លៃក្នុងពិភពបាល់ទាត់នាពេលអនាគតស្ថិតក្នុងវ័យត្រឹម18ឆ្នាំ Luis Guillem បានលេង43ប្រកួតរួចមកហើយសម្រាប់ក្រុមជួយធំរបស់ក្លឹបបាល់ទាត់ Palmeiras បើទោះជាគេអាចសម្បត្តិបញ្ចុះទីបានត្រឹមតែមួយគ្រាប់និង FC បានមួយលើក៏ដោយក្លឹបបាត់ទាត់មួយនេះនៅក្នុងក្របខ័ណ្ឌព្រីមលីកកំពុងចាប់ផ្ដើមពិភាក្សាផ្ទេរយកប្អូនប្រុសរបស់ជូតបេលីងហាមក្លឹបបាត់ទាត់គ្រីស្តាផ្លេសត្រូវបានគេដឹងថាកំពុងចរចាដើម្បីចុះទៅលេខាទៅលើកីឡាករខ្សែបម្រើជូតបេលីងហាមរបស់ក្លឹបបាត់ទាត់សាន់ដឺឡែនបើជឿទៅតាមការចុះផ្សាយរបស់អ្នកកាសែតលោក Fabrizio Romano បានអះអាងថាក្លឹបបាត់ទាត់គ្រីស្តាផ្លេសបានកំណត់គោលដៅទៅលើកីឡាករខ្សែបម្រើរូបនេះជាការផ្ទេរដ៏សំខាន់មួយដែលអាចកើតឡើងនៅមុនជម្រើសផ្សេងៗទៀតនៃរដូវក្តៅខាងមុខគេបានដំណើរថាអ្នកដែលពេញចិត្តនឹងទម្រង់លេងរបស់ Joe Bellingham បំផុតនោះគឺគ្រូបង្វឹកក្លឹបបាត់ទាត់គ្រីស្តាផ្លេសលោក Oliver Glasner ផ្ទាល់តែម្ដងដែលចេះធ្វើឲ្យគាត់បានប្រាប់ទៅកាន់ក្លឹបឲ្យចុះទៅលេខាទៅលើកីឡាករវ័យក្មេងរូបនេះឲ្យបានកាន់តែឆាប់តាមដែលអាចធ្វើទៅបានយានាគេបានរាយការណ៍ថាក្លឹបបាត់ទាត់ Sunderland បានដាក់តម្លៃសម្រាប់កីឡាករខ្សែបម្រើវ័យ18ឆ្នាំរូបនេះចន្លោះពី12លានផោនទៅ18លានផោនគួរឲ្យដឹងផងដែរថា Joe Bellingham គឺជាប្អូនប្រុសបង្កើតរបស់ Jude Bellingham ដែលបច្ចុប្បន្ននេះកំពុងទៅលេងឲ្យក្លឹបបាត់ទាត់ Real Madrid រដូវកាល 2023-2024 កីឡាករ Joe Bellingham
បានធ្វើឲ្យក្លឹបមួយចំនួនមានការចាប់អារម្មណ៍យ៉ាងខ្លាំងដោយគេអាចសម្បបញ្ចូលទីបាន7គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមបានមួយលើកក្នុងការបង្ហាញខ្លួនចំនួន47ប្រកួតឲ្យក្លឹបបាត់ Sunderland កាលកូខ្សែប្រយុទ្ធ Lautaro Martinez បានបដិសេធមិនព្រមសម្រាប់ការបន្តកុងត្រាថ្មីជាមួយនឹងក្លឹបបាត់ Inter Milan នោះទេនៅពេលនេះក្លឹបបាត់ Inter Milan មិនអាចឈានទៅដល់កិច្ចប្រឹងប្រែងជាមួយនឹងកាលកូខ្សែប្រយុទ្ធសំខាន់របស់ខ្លួន Lautaro Martinez បាននោះទេលើលក្ខណ្ឌនៃការបន្តកុងត្រាថ្មីយ៉ាងណាមិញសម្រាប់កុងត្រាបច្ចុប្បន្នរបស់កាលកូសញ្ជាតិអាហ្សង់ទីនរូបនេះមានសុពលភាពរហូតដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2026បើយោងទៅតាមរបាយការណ៍ដែលបានអះអាងដោយអ្នកកាសែតអ៊ីតាលីលោកនីកូឡូស្គីរ៉ាបានឲ្យដឹងថាក្លឹបបាត់ Inter Milan កំពុងដាក់សំណើថ្មីដោយបានផ្តល់ប្រាក់ខែទៅដល់ Lautaro Martinez បន្ថែមពីលើប្រាក់ខែបច្ចុប្បន្នរបស់ខ្លួនចំនួន3លានអឺរ៉ូដែលនោះគឺតិចជាងអ្វីដែលគេចង់បានការចរចានៃភាគីទាំងពីររវាងក្លឹបនិងកីឡាករកំពុងត្រូវបានជាប់គាំងជាបណ្ដោះអាសន្នគួរនឹងប្រធាន Lautaro Martinez មានវ័យ26ឆ្នាំតែប៉ុណ្ណោះនៅបានចូលរួមជាមួយនឹង Inter Milan តាំងតែពីឆ្នាំ2018ដែលពេលនោះក្លឹបបាត់អ៊ីតាលីបានចំណាយប្រាក់ទិញគេពីក្លឹបបាត់ Racing Club ជាមួយតម្លៃ25លានអឺរ៉ូចាប់តាំងពីពេលនោះមក Lautaro Martinez បានបង្ហាញខ្លួនសរុបចំនួន282ប្រកួតនិងអាចសើបបញ្ចូលទីបានចំនួន129គ្រាប់ក្លឹបបាត់មីឃែល Manchester City និងក្លឹបបាត់ Tokyo ត្រៀមឆ្លងឱកាសសម្រាប់ការចរចានាំយកកីឡាករខ្សែកាពីលបឿនលឿន Alphonso Davies មកកាន់ទឹកដីអង់គ្លេសក្លឹបជាតិនៅក្នុងក្របខ័ណ្ឌកំពូលរបស់អង់គ្លេសចំនួន2នោះគឺ Manchester City និង Chelsea កំពុងចាប់អារម្មណ៍ក្នុងការទិញយកកីឡាករបាល់ទាត់សញ្ជាតិកាណាដា Alphonso Davies ពីក្លឹបបាត់ Bayern Munich នេះបើយោងទៅតាមការចុះផ្សាយរបស់កាសែត Transfer New Life ខ្សែការពារស្លាប់ឆ្វេងរូបនេះលែងឲ្យក្លឹបយកអាឡឺម៉ង់ Bayern Munich តាំងតែពីខែមករាឆ្នាំ2019ខណៈដែលតម្លៃខ្លួននៃការប៉ាន់ស្មានបច្ចុប្បន្នរបស់គេច្រើនជាង50លានអឺរ៉ូបើយោងទៅតាមប្រភពដូចដែរបានឲ្យដឹងថា Manchester City និង Chelsea គ្រោងដណ្ដើមយក Davies ពីក្លឹប Real Madrid ដែលត្រូវបានផ្សារភ្ជាប់ទៅនឹងការចង់បានកីឡាករវ័យ23ឆ្នាំរូបនេះជាយូរមកហើយទោះជាជាណាកាលពីខែមេសាឆ្នាំ2024គេបានរាយការណ៍ថាក្លឹបបាត់ Real Madrid លែងចាប់អារម្មណ៍ក្នុងការទិញយកកីឡាករខ្សែកាពីកំពូលលបឿនរូបនេះពី Bayern Munich ហើយគេក៏បានដឹងផងដែរថា Alphonso Davies មានបំណងបន្តអាជីពបាល់ទាត់ជាមួយនឹងក្លឹបបច្ចុប្បន្នរបស់ខ្លួនជាច្រើនឆ្នាំបន្តទៅមុខទៀត